ផ្លូវឡើងប្រាសាទតាមាន់តោះបងប្អូនឲ្យយើងឡើងទៅលើគ្នាមើលឡើងមកប៉ុណ្ណាយកប៉ុណ្ណឹងតោះតោះតោះបងប្អូនអូឃើញមានព្រះសង្ឃមានកសក់បាទណោះបងប្អូនមើលយើងងាកមកខាងនេះទៀតណាច្រើនណាស់បងប្អូនហើយឃើញបងប្អូនកងទ័ពយើងក៏ឈរជើងនៅការពារបងប្អូនយើងទាំងអស់គ្នាបាទអោះតោះបងប្អូនឡើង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 ជាមួយគ្នាមើលឡើងជាមួយគ្នាណាបងប្អូនបាទមិនដឹងថាគេឲ្យឡើងដល់ណាទេប៉ុន្តែយើងស្លាប់មកប៉ុណ្ណាយកប៉ុណ្ណឹងណាបាទអូសប្បាយចិត្តហ្នឹងនេះបានឡើងប្រាសាទតាមាន់អូអូនេះមានអ្នកទុំទៀតបាទអូមើលខ្ញុំងាកមកខាងនេះមើលអូមើលពីលើមកនេះ តោះហេ bye bye បងប្អូនប៉ុណ្ណឹងចុះណា។